សេចក្តីជូនដំណឹងស្តីពីការហាមចោលនិងដុតសំរាមសំណល់រឹងនៅទីសាធារណៈក្នុងទីប្រជុំជនក្រុងពោធិ៍សាត់រដ្ឋបាលក្រុងពោធិ៍សាត់សូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ក្នុងក្រុងពោធិ៍សាត់ជ្រាបថាដើម្បីរក្សាសោភ័ណភាពសណ្តាប់ធ្នាប់អនាម័យបរិស្ថាននៅទូទាំងក្រុងពោធិ៍សាត់រដ្ឋបាលក្រុងពោធិ៍សាត់សូមហាមឃាត់និងណែនាំដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ដូចខាងក្រោម1. មិនអនុញ្ញាតឲ្យយកសំរាមសំណល់រឹងមកចោលនៅតាមទីសាធារណៈផ្សេងផ្សេងដូចជាប្រវេនជុំវិញផ្សារថ្មីពោធិ៍សាត់ផ្សារភូពុយបេនឡានកិឡាឋានខេត្ត2. មិនអនុញ្ញាតឲ្យយកសំរាមសំណល់រឹងមកចោលនៅតាមសួនសាធារណៈបណ្ដោយដងផ្លូវ101គ្រប់ទីតាំងនិងដងផ្លូវសាធារណៈទាំងអ3. ហាមការដុតចោលសំរាមសំណល់រឹងនៅតាមដងផ្លូវសាធារណៈឬក្នុងទីតាំងដីកម្មសិទ្ធិឯកជនដែលបង្កផលប៉ះពាល់ដល់សាធារណជន4. ត្រូវធ្វើការវេចខ្ចប់សំរាមសំណល់រឹងទុកដាក់នៅទីតាំងអាជីវកម្មឬលំនៅឋានឲ្យបានត្រឹមត្រូវដើម្បីឲ្យក្រុមយុវជនដើម្បីបរិស្ថានក្រុងពោធិ៍សាត់ធ្វើការប្រមូលសម្អាតនិងដឹកជញ្ជូនយកទៅដាក់នៅទីលានចាក់សំរាមសំណល់រឹងឲ្យបានត្រឹមត្រូវប្រសិនបើបងប្អូនប្រជាពលរដ្ឋនិងសាធារណជនល្មើសនឹងការណែនាំខាងលើរដ្ឋបាលក្រុងពោធិ៍សាត់នឹងចាត់វិធានការផាកពិន័យស្របតាមអនុក្រឹត្យ113និងលិខិតបទកថាគតិយុត្តជាធរមានអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋនិងសាធារណជនជាម្ចាស់សំរាមសំណល់រឹងដែលបានបញ្ចេញពីលំនៅឋានក្រុមហ៊ុនរោងចក្រសហគ្រាសនិងទីតាំងប្រកបអាជីវកម្មសេវាកម្មគ្រប់ប្រភេទទាំងអស់ក្នុងក្រុងពោធិ៍សាត់មេត្តាជ្រាបនិងចូលរួមអនុវត្តតាមខ្លឹមសារនៃសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពយោងតាមស្មារតីអនុក្រឹត្យលេខ113អនុក្របកចុះថ្ងៃទី27ខែសីហាឆ្នាំ2015របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការគ្រប់គ្រងសំរាមសំណល់រឹងទីប្រជុំជនជំពូកទី3មាត្រា16-17ម្ចាស់សំរាមសំណល់រឹងត្រូវធ្វើការវេចខ្ចប់ដោយថង់ឬធុងសំរាមរបស់ខ្លួនហើយរក្សាទុកដាក់កញ្ចប់ឬធុងផ្ទុកសំរាមសំណល់រឹងទាំងនេះនៅក្នុងរបងឬបរិវេណនៃលំនៅឋានអាគារឬទីតាំងកម្មសិទ្ធិរបស់ខ្លួនឲ្យបានត្រឹមត្រូវជំពូកទី4មាត្រា20ត្រូវហាមឃាត់ជាដាច់ខាតនៃការបោះចោលឬដុតសំរាមសំណល់រឹងទីប្រជុំជននៅតាមដងផ្លូវទីសាធារណៈទីវាលតាមប្រព័ន្ធលូឬប្រភពទឹកសាធារណៈឬក្នុងដីកម្មសិទ្ធិឯកជនជំពូកទី7មាត្រា42បុគ្គលដែលល្មើសនឹងមាត្រា20ខាងលើនឹងត្រូវទទួលពិន័យអន្តរការដូចខាងក្រោម1ចំនួន20,000រៀលសម្រាប់អ្នកដំណើរអ្នកទេសចរនឹងត្រូវប្រមូលសម្អាតវិញ2ចំនួន50,000រៀលចំពោះអ្នកលក់ដូរតាមដងផ្លូវឬទីសាធារណៈនឹងត្រូវប្រមូលសម្អាតវិញ3ចំនួន150,000រៀលចំពោះអ្នកលក់ដូរតាមផ្ទះភោជនីយដ្ឋានអាហារដ្ឋានទីកំសាន្តនឹងត្រូវប្រមូលសម្អាតយកទៅដាក់ទីតាំងដែលអាជ្ញាធរកំណត់
4. ចំនួន 200,000 រៀលចំពោះទីផ្សារអាជីវកម្មសេវាកម្មសិប្បកម្មនឹងត្រូវប្រមូលសម្អាតយកទៅដាក់ទីតាំងដែលអាជ្ញាធរកំណត់ចំពោះទី7មាត្រា43បុគ្គលដែលល្មើសនឹងមាត្រា20ស្ដីពីការហាមដុតសំរាមសំណល់រឹងខាងលើនឹងត្រូវទទួលពិន័យអន្តរការដូចខាងក្រោម1. ចំនួន 20,000 រៀលសម្រាប់អ្នកដំណើរអ្នកទេសចរនឹងត្រូវប្រមូលសម្អាតវិញ 2. ចំនួន 100,000 រៀលចំពោះម្ចាស់ផ្ទះអ្នកលក់ដូរតាមដងផ្លូវឬទីសាធារណៈនឹងត្រូវប្រមូលសម្អាត 3. ចំនួន 200,000 រៀលចំពោះទីផ្សារភោជនីយដ្ឋានអាហារដ្ឋានទីកំសាន្តអាជីវកម្មសេវាកម្មសិប្បកម្មនឹងត្រូវប្រមូលសម្អាតយកទៅដាក់ទីតាំងដែលអាជ្ញាធរកំណត់4. ចំនួន 1,000,000 រៀលចំពោះរោងចក្រសហគ្រាសក្រុមហ៊ុននឹងត្រូវប្រមូលសម្អាតយកទៅដាក់ទីតាំងដែលអាជ្ញាធរកំណត់ដើម្បីពង្រឹងប្រសិទ្ធភាពនៃការអនុវត្តខ្លឹមសារអនុក្រឹត្យខាងលើរដ្ឋបាលក្រុងពោធិ៍សាត់នឹងຈັດវិធានការផាកពិន័យទៅតាមផ្លូវច្បាប់ដែលបានកំណត់ខាងលើចាប់ពីថ្ងៃជូនដំណឹងនេះតទៅថ្ងៃអង្គារ12រោចខែបោះឆ្នាំកុលឯកសារពុទ្ធសករាជ2563ក្រុងពោធិ៍សាត់ថ្ងៃទី21ខែមករាឆ្នាំ2020ត្រារដ្ឋបាលក្រុងពោធិ៍សាត់